្រីអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃអង្គារ14កើតខែផល្គុនត្រូវជាថ្ងៃកោឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី3មិនិលគ្រិស្តសករាជ2015ជាកិច្ចចាប់ដើមបើកម្មវិធីទូរទស្សន៍ក្រុងខ្មែរនាពេលនេះខ្ញុំបាទសូមលើកយកមកជូននៅមេតិការរឿងសម្រាប់កម្មវិធីនារីត្រីនេះដូចតទៅនេះវគ្គទី1គឺជាព័ត៌មានសំខាន់សំខាន់នៅក្នុងក្រុងឡូវែលរៀបរៀងជូនដំណឹងដោយខ្លួនខ្ញុំបាទផ្ទាល់វគ្គទី2អនពីការពិភាក្សាស្ដីអំពីលទ្ធផលនៃពិធីបុណ្យផ្កាសាមគ្គីរបស់ផងក្រុងខ្មែរដែលបានធ្វើឡើងកាលពីថ្ងៃអាទិត្យទី1មិនិនាកន្លងមកនេះរៀបរៀងដោយអ្នកស្រីពងលក្ខណាផូលីនិងលោករដ្ឋាខៃហើយវគ្គទី3និយាយអំពីទំព័រសុខភាពហើយនឹងការរៀបចំធ្វើម្ហូបរៀបចំឡើងដោយកញ្ញាសុភាសុភត្រានារានិងអ្នកស្រីពងលក្ខណាផូលីជាកិច្ចចាប់ផ្ដើមបាកម្មវិធីនាពេលនេះខ្ញុំបាទសូមជូនព័ត៌មានសំខាន់សំខាន់នៅក្នុងក្រុងដូចតទៅនេះយើងខ្ញុំសូមជម្រាបជូនដំណឹងដល់លោកលោកស្រីនិងមិត្តអ្នកស្ដាប់និងមិត្តទូរទស្សនិកជនទាំងអស់ឲ្យបានជ្រាបថាក្រសួងបុគ្គលិកនៃរដ្ឋ Massachusetts នឹងបើកឲ្យមានការប្រឡងចូលធ្វើប៉ូលីសតាមកម្មវិធីដូចខាងក្រោមនេះថ្ងៃប្រឡងគឺនឹងធ្វើឡើងនៅថ្ងៃសៅរ៍ទី25មេសា2015ខាងមុខនេះថ្ងៃចុងក្រោយសម្រាប់ដាក់ពាក្យប្រឡងគឺនៅថ្ងៃទី13មិនិនា2015ខាងមុខនេះបេក្ខជនដែលចង់ដាក់ពាក្យប្រឡងចូលធ្វើប៉ូលីសត្រូវមានអាយុ21ឆ្នាំនៅថ្ងៃប្រឡងនោះសូមជម្រាបថាតម្លៃពាក្យនៃការប្រឡងដាក់ពាក្យប្រឡងគឺចំនួន100ដុល្លារបេក្ខជនដែលចង់ដាក់ពាក្យប្រឡងចូលធ្វើប៉ូលីសត្រូវធ្វើឡើងតាមរយៈគេហទំព័ររបស់ផងក្រសួងបុគ្គលិករដ្ឋតាមគេហទំព័រលេខ www.mass.gov/civilservice នៅក្នុងកញ្ចក់ទូរទស្សន៍លោកលោកស្រីអ្នកនាងកញ្ញាឃើញអំពីសេចក្តីប្រកាសហើយនៅខាងក្រោមគឺជាគេហទំព័ររបស់ផងរបស់ក្រសួងបុគ្គលិករដ្ឋដែលលោកលោកស្រីអ្នកនាងកញ្ញាត្រូវដាក់ពាក្យតាមចូលធ្វើប៉ូលីសសូមជម្រាបម្ដងទៀតថ្ងៃប្រឡងសម្រាប់ចូលធ្វើប៉ូលីសគឺនៅថ្ងៃទី25មេសា2015ហើយថ្ងៃចុងក្រោយសម្រាប់ដាក់ពាក្យប្រឡងគឺថ្ងៃទី13មិនិនាខាងមុខនេះអ្នកដែលចង់ចូលធ្វើជាប៉ូលីសត្រូវមានអាយុពី21ឆ្នាំឡើងទៅនៅថ្ងៃប្រឡងហើយពាក្យចូលប្រឡងគឺតម្លៃ100ដុល្លារហើយនេះសូមលោកលោកស្រីអ្នកនាងកញ្ញាជាពិសេសបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលជាស្ត្រីមានគោលបំណងចង់ធ្វើប៉ូលីសគឺជាឱកាសដែលយើងលោកលោកស្រីអ្នកនាងកញ្ញានឹងចូលធ្វើប៉ូលីសបានបន្តមកទៀតនេះខ្ញុំបាទសូមជម្រាបជូនដំណឹងដល់លោកលោកស្រីអ្នកនាងកញ្ញានិងមិត្តទូរទស្សនិកជនទាំងអស់ដែលមានគោលបំណងចង់រកទិញផ្ទះនៅពេលខាងមុខនេះអង្គការដែលជួយខាងផ្ទះសំបែងហៅ Habitat for Humanity បាទសូមប្រកាសជូនដំណឹងដល់លោកលោកស្រីនិងមិត្តទូរទស្សនិកជនទាំងអស់ឲ្យបានជ្រាបថាអង្គការនេះនឹងរៀបចំឲ្យមានការសង់ផ្ទះចំនួន3បន្ទប់គេង1ដើម្បីលក់ឲ្យប្រជាពលរដ្ឋដែលមានប្រាក់ចំណូលតិចតួចលោកលោកស្រីអ្នកនាងកញ្ញាដែលមានគោលបំណងចង់ដាក់ពាក្យទិញផ្ទះតម្លៃថោកនេះលោកលោកស្រីអ្នកនាងកញ្ញាអាចចូលរួមប្រជុំនៅក្នុងការប្រជុំផ្ដល់ព័ត៌មានដែលនឹងរៀបចំធ្វើឡើងតាមកម្មវិធីដោយលោកលោកស្រីអ្នកនាងកញ្ញាឃើញនៅក្នុងកញ្ចក់ទូរទស្សន៍គឺនៅថ្ងៃអង្គារទី10ខែមិនិនាចាប់ពីម៉ោង6ទៅដល់ម៉ោង7:30នាទីនៅបណ្ណាល័យPollard Library ជាប់នឹងសាលាក្រុង Lowell អាស័យដ្ឋានលេខ401ផ្លូវ Merrimack Street ទីក្រុង Lowell ការប្រជុំផ្ដល់ព័ត៌មានទី2នឹងធ្វើឡើងនៅថ្ងៃសៅរ៍ទី14ខែមិនិនា2015ពីម៉ោង10ទៅម៉ោង12ថ្ងៃត្រង់នៅការិយាល័យរបស់ផងអង្គការ Habitat for Humanity ផ្លូវលេខ257 Boston Road ទីក្រុង Billerica ព័ត៌មានការប្រជុំផ្ដល់ព័ត៌មានចុងក្រោយគឺនៅថ្ងៃច័ន្ទទី16ខែមិនិនា2015ពីម៉ោង6ទៅម៉ោង7:30នាទីនៅការិយាល័យរបស់អង្គការយុវជនហៅថា UTech អាស័យដ្ឋានលេខ34ផ្លូវ Hurd Street នាទីក្រុង Lowell លោកលោកស្រីអ្នកនាងកញ្ញាចង់បានព័ត៌មានបន្ថែមសូមអញ្ជើញទូរស័ព្ទទៅលេខ9786692097
សូមលោកលោកស្រីអ្នកនាងកញ្ញាតាមដាននៅសប្តាហ៍ក្រោយអ្នកស្រីជាអគ្គនាយកនៃអង្គការ Habitat Hub for Humanity នឹងចូលមកជួបលោកលោកស្រីអ្នកនាងកញ្ញាផ្ទាល់នៅក្នុងកម្មវិធីទូរទស្សន៍ក្រុងខ្មែរយើងបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានសំខាន់អំពីរាត្រីរាំកំសាន្តដើម្បីរៃប្រាក់ជួយដល់លោកអភិបាលក្រុង Lowell ឈ្មោះលោក Rodney Elliott ដែលនឹងរៀបចំឡើងតាមកម្មវិធីដូចខាងក្រោមនេះគឺនៅថ្ងៃសៅរ៍ខាងមុខនេះទី7ខែមីនា2015ពីម៉ោង7យប់ទៅដល់ម៉ោង12ត្រៀតនៅធ្វើឡើងនៅភោជនីយដ្ឋានសំពៅមាសហើយវិភាគទានម្នាក់ៗគឺ$25ដែលមានម្ហូបផងលោកលោកស្រីអ្នកនាងកញ្ញាដែលមានសំណួរឬចម្ងល់យ៉ាងណាសូមមេត្តាតាក់ទងទៅលោកតូឡាយុទ្ធនៅទូរស័ព្ទលេខ9 7 9 6 6 7 5 8ឬតាក់ទងទៅអ្នកស្រីសុខាគាត់មានឈ្មោះជាអាមេរិកាំងហៅថា Sarah San ទូរស័ព្ទលេខ9 7 8 4 4 1 4 1 2 2សូមជម្រាបម្ដងទៀតថានៅថ្ងៃសៅរ៍ទី7មីនា2015នេះគឺជាការធ្វើពិធីរៃប្រាក់សម្រាប់ជួយដល់លោកអភិបាលក្រុង Lowell Rodney Elliott ដែលនឹងធ្វើឡើងចាប់តាំងពីម៉ោង7ដល់ម៉ោង12អាត្រីតនៅភោជនីយដ្ឋានសំពៅមាសសូមជម្រាបថាតម្លៃសំបុត្រគឺ$25ដែលរួមទាំងម្ហូបផងសម្រាប់លោកលោកស្រីអ្នកនាងកញ្ញាជាម្ចាស់ផ្ទះដែលកំពុងតែជួបប្រទះនឹងការពិបាកដោយមិនអាចបង់ថ្លៃផ្ទះសម្បែងបានឲ្យសូមជម្រាបថាបើសិនជាលោកលោកស្រីអ្នកនាងកញ្ញាកំពុងជួបការពិបាកបែបនេះលោកលោកស្រីអ្នកនាងកញ្ញាអាចនឹងទទួលជំនួយអំពីរដ្ឋាភិបាលនៅក្នុងការឲ្យធនាគារដើម្បីជួយដល់លោកលោកស្រីអ្នកនាងកញ្ញានៅក្នុងការបន្ថយការបង់ប្រាក់ថ្លៃផ្ទះបច្ចុប្បន្នឬមួយលោកលោកស្រីអ្នកនាងកញ្ញាអាចលក់ផ្ទះថោកជាងតម្លៃដែលលោកលោកស្រីអ្នកនាងកញ្ញាជំពាក់គេហៅថា loan modification លោកលោកស្រីអ្នកនាងកញ្ញាដែលមានគោលបំណងចង់ដាក់ផ្ទះលក់ដោយថោកហៅថា short sale ឬមួយក៏ធ្វើជា loan modification លោកលោកស្រីអ្នកនាងកញ្ញាអាចបន្តនៅក្នុងការរស់នៅក្នុងផ្ទះតទៅទៀតដោយមិនចាំបាច់បង់ថ្លៃផ្ទះរហូតដល់សំណុំរឿងរបស់ផងលោកលោកស្រីអ្នកនាងកញ្ញាបានចប់សពគ្រប់លោកលោកស្រីអ្នកលោកលោកស្រីអ្នកនាងកញ្ញានឹងមិត្តទូរទស្សនិកជនជាម្ចាស់ផ្ទះដែលកំពុងមានការពិបាកនេះបើចង់បានព័ត៌មានបន្ថែមទៀតសូមលោកលោកស្រីអ្នកនាងកញ្ញាជួបនឹងខ្ញុំបាទផ្ទាល់ខ្ញុំបាទនឹងជួយពន្យល់បន្ថែមហើយនឹងបង្ហាញអំពីទីកន្លែងដែលលោកលោកស្រីអ្នកនាងកញ្ញាអាចយកទៅអាចទទួលជំនួយបានប្រតិជនប្រសងលោកយាយលោកតាលោកលោកស្រីអ្នកនាងកញ្ញាគ្រូគង្វាលគ្រប់គណៈដែលតែងតែតាមដានកម្មវិធីទូទស្សន៍ក្រុងខ្មែរក៏ដូចជាកម្មវិធីទូទស្សន៍ដីរីទៀតក្នុងរាត្រីនេះខ្ញុំបកណាខ្ញុំបាទរួមទាំងសហការីមានកិត្តិយសនឹងវិលមកជួបលោកលោកស្រីនាងកញ្ញាជាថ្មីម្ដងទៀតក្នុងប្រធានបទតាក់ទងទៅនឹងបុណ្យផ្កាសាមគ្គីដែលយើងទើបតែបានប្រពធ្វើកាលពីថ្ងៃទី1ខែមីនាថ្ងៃអាទិត្យកន្លងទៅនេះហើយខ្ញុំក៏សូមយកឱកាសនេះផងដែរដើម្បីថ្លែងអំណរគុណជាពិសេសដល់វត្តសាមគ្គីសន្តិការាមដែលបានសម្រួលដល់ការរៀបចំឲ្យមានបុណ្យប្រមូលថវិកាបុណ្យការសាមគ្គីនេះឡើងដើម្បីឧបត្ថម្ភបច្ច័យទៅដល់ការកសាងគ្រឹះសេមានៃរូបព្រំបាយ័នដែលយើងនឹងយកមកដាក់តាំងនៅក្នុងកណ្ដាលបេះដូងនៃក្រុងខ្មែរទាំងមូលក្នុងរយៈពេលប្រហែលជា1ឆ្នាំព្រោះដំណើរការនៃការឆ្លាក់រូបគឺទាមទាររយៈពេលប្រហែលជា1ឆ្នាំហើយបន្ទាប់ពីឆ្លាក់ហើយដឹកជញ្ជូនអ្វីៗគ្រប់យ៉ាងប្រហែលជា1ខែឬក៏2ខែទៀតដូច្នេះផ្ដល់ឱកាសគ្រប់គ្រាន់ដល់យើងក្នុងការប្រមូលបច្ច័យនៅទីនេះចូលរួមចំណែកកសាងរូបសំណាក់បព្វធរដើម្បីជានិមិត្តរូបបព្វធរក្តីជានិមិត្តរូបនៃក្រុងខ្មែររបស់យើងក៏ដូចជានិមិត្តរូបនៃសិលធម៌សង្គមឬតម្លៃសង្គមទាំង4គឺមេត្តាករុណាមុទិតានិងឧបេក្ខាដែលលោកលោកស្រីអ្នកកញ្ញាតែងតែបានលើជារៀងជាអ្នកនិរន្តរ៍តាមរយៈកម្មវិធីពុទ្ធសាសនាឬកម្មវិធីវប្បធម៌ផ្សេងៗហើយខ្ញុំក៏សូមយកឱកាសនេះផងដែរថ្លែងអំណរគុណដល់សមាជិកសមាជិកាក្រុងខ្មែរទាំងអស់ដែលបានដុតដៃដុតជើងព្រោះដោយលោកលោកស្រីនាងកញ្ញាជ្រាបស្រាប់ហើយគឺទាំងអស់គ្នាសុទ្ធតែជាអ្នកស្ម័គ្រចិត្តទេហើយព្រោះយើងទាំងអស់គ្នាសុទ្ធតែមានការងារដែលមាន
ប្រាក់ខែរៀងៗខ្លួនប៉ុន្តែដោយខ្ញុំជម្រាបនៅក្នុងអង្គពិធីបន់ទាំងមូលម្ដងរួចហើយគឺថាអ្វីដែលយើងធ្វើគ្រាន់តែចង់ return ចង់តែធ្វើអ្វីដែលថាមានប្រយោជន៍ដល់សហគមន៍ពីព្រោះថាការងារដែលយើងមានសប្ដងទាំងខ្ញុំក្តីទាំងសហការីរបស់ខ្ញុំក្តីទាំងពាណិជ្ជករអាជីវករនៅក្នុងទីក្រុង Lowell ដែលអាចប្រព្រឹត្តទៅបានលុះត្រាតែមានការគ្រប់គ្រងពីសហគមន៍ទាំងមូលគឺលោកយាយលោកតាលោកលោកស្រីនិងកញ្ញាហើយដើម្បីជាការឆ្លើយតបទៅនឹងគុណបំណាច់នៃអ៊ំពូមីងលោកលោកស្រីនិងកញ្ញាគឺយើងក៏បានធ្វើអ្វីមួយដែលជាប្រយោជន៍ដល់សង្គមដល់សហគមន៍តាមរយៈនៃការចាប់ផ្ដើមកសាងរូបសំណាកបព្វធរតំណាងឲ្យគុណធម៌ទាំង4ដោយខ្ញុំប្រកាសណាខ្ញុំបានជម្រាបកន្លងមកអំបញ្ញមិញនេះហើយជាបន្តទៅទៀតយើងក៏នឹងទុកឱកាសដើម្បីឲ្យសមាជិការបស់ខ្ញុំធ្វើការថ្លែងអំណរគុណដោយផ្ទាល់ដល់លោកស្រីនិងកញ្ញាដែលបានចូលរួមគ្រប់គ្រងនៅពិធីបុណ្យដែលយើងបានធ្វើកាលពីថ្ងៃអាទិត្យកន្លងទៅបាទសូមជួបជាមួយនឹងចាអរគុណបងចាជាបឋមនាងខ្ញុំមានលេខច្រើនដែលរៀបឈ្មោះអ្នកដែលចូលអានត្រូវអានចាជាបឋមនាងខ្ញុំសូមអរគុណដល់អ្នកដែលបានជើញមកក្នុងបុណ្យកម្មវិធីបុណ្យរបស់យើងថ្ងៃអាទិត្យហ្នឹងបានកុសកលច្រើនហើយនាងខ្ញុំទីមួយគឺនាងខ្ញុំសូមអរគុណដល់ក្រុមគ្រួសារតុលាយុទ្ធលោកតុលាយុទ្ធដែលជាសមាជិកក្រុមខ្មែរជួយគ្រួសារគាត់បានជួយដេកូជួយតុបតែងកន្លែងបុណ្យហើយនឹងគាត់ជួយជាមហូបមួយឆ្នាំធំដែរគឺសម្លខជើងជ្រូកកាពាំងចាឆ្នាំធំមួយដែរចាអរគុណដល់ក្រុមគ្រួសារគាត់ដែលមកមាញឹកនៅក្នុងថ្ងៃនោះចាតុបតែងហាងផងធ្វើមហូបផងចាទី2នេះខ្ញុំសូមអរគុណទៅដល់បងស្រីធុកគាត់ជួយសម្លខ្មែរមួយមុខដែរមួយឆ្នាំដែរចាទី3ដល់បងរំគាត់ជាអ្នករ៉េស្តូរ៉ង់កាមេរ៉ាចាស់គាត់បានជួយប្រហុកខ្ទិះមួយឆ្នាំទី4គឺបងស្រីគាត់គឺបងលាក់និងមងចិត្តគ្រួសារគាត់គាត់ជួយមីក្រឡា2ថាសធំចាហើយទី5គឺបងស៊ីណាតគាត់ជួយកពិផាវមួយឆ្នាំដែរចាហើយបងចន្ទណាតគាត់ជួយបងអែមថ្នោតមួយឆ្នាំព្រមទាំងជួយបច្ចិបច្ច័យទៀតចាបបបងអែមបបថ្នោតចាទី7គឺបងស៊ីដាសុកបងស្រីរបស់បងម៉ារីយ៉ាណាជាសមាជិកក្រុមខ្មែរយើងដែរគាត់ជួយបងអែមមួយឆ្នាំដែរហើយជិះខ្ទិះចាហើយគាត់ជួយបច្ច័យចូលបច្ច័យទៀតទី8គឺបងសុខាយ៉ាងគាត់ជួយត្រីជៀនជួនមួយថាសដែរបន្ទាប់មកគឺអរគុណដល់បងរដ្ឋាចាស់និងក្រុមគ្រួសារគាត់ជួយជាសម្លធ្វើសម្លគ្រីចាសម្លគ្រីមួយឆ្នាំអញ្ចឹងគាត់ធ្វើ2ដងហើយឆ្នាំមុនគាត់ធ្វើបានម្ដងហើយឆ្នាំនេះទៀតអញ្ចឹងថាសម្លគ្រីគាត់អស់លីងអស់ដូចថាឆ្ងាញ់ហ្នឹងហើយគាត់ក៏ធ្វើដើមការមួយដើមដែរប្រហែលជាង300ដុល្លារដែរនោះដើមការដែលនៅក្នុងរូបថតហ្នឹងគឺដើមការរបស់លោកផលរដ្ឋាយ៉ែមចាហើយលោករដ្ឋាខាយដែលមានវត្តមាននៅអង្គុយនៅទីនេះលោកបានជួយកាហ្វេពីដាំងគីនដូណាត់ដែរជួយនឹងថវិការបស់លោកផ្ទាល់ចាអញ្ចឹងក្រុងខ្មែរយើងក្រៅពីជួយស្ម័គ្រចិត្តហើយយើងជួយឧបត្ថម្ភចឹងជាលួយជាកម្លាំងថែមទៀតចា៎ហើយអរគុណដល់ព្រះសង្ឃដែលនឹងពុទ្ធបរិស័ទទាំងអស់ដែលគង់នៅវត្តសាមគ្គីសន្តិការាមលោកបានជួយរៃអង្គាសបច្ច័យបានដល់900ដុល្លារចា៎ចេញពីវត្តដឹងមកព្រមទាំងព្រះសង្ឃនឹងលោកជួយអង្គាសពុទ្ធបរិស័ទទាំងអស់នឹងបាន900ដុល្លារការលើកមុនលោកជួយអង្គាសបាន1111ការយើងធ្វើកន្លងមកណាបាទសូមថ្លែងអំណរគុណបច្ច័យអធិការវត្តសាមគ្គីសន្តិការាមដែលព្រះអង្គតែងតែជានិច្ចកាលគ្រប់គ្រងដល់បុព្វហេតុសង្គមបុព្វហេតុសហគមន៍របស់យើងមិនថាតែការងារសាងសង់ព្រំបាយ័នទេគឺបុព្វហេតុដទៃទៀតដែលជាប្រយោជន៍ដល់សហគមន៍ដល់សង្គមគឺព្រះអង្គតែងតែយកប្រតិទុកដាក់គ្រប់គ្រងជានិច្ចទាំងថវិកាឬក៏ទាំងការគ្រប់គ្រងដូចជាខាងស្មារតីផងដែរបាទចា៎ហើយសូមអរគុណដល់លោកអាចារ្យអ៊ំសរឿនណាគាត់មកជួយជាបច្ច័យឲ្យគាត់ជួយឲ្យពោឲ្យអីក្នុងកម្មវិធីយើងទៀតដូចថាគាត់ជួយជ្រោមជ្រែងអរគុណគាត់ចា៎ដែលគាត់បានជួយមកជួយអ៊ំអាចារ្យសរឿនចា៎បន្ទាប់មកនាងខ្ញុំនឹងអានបច្ច័យចូលក្នុងពិធីបុណ្យនឹងចា៎ទី1គឺវត្តសាមគ្គីសន្តិការាម900ដុល្លារទី2រដ្ឋាយ៉ែមនឹងក្រុមគ្រួសារឧបាសកនិងឧបាសិកាជួយជាដើមផ្កា350ដុល្លារហាងមាសភ្នំពេជ្រលោកលៀងនិងភរិយា200ដុល្លារហាងមាសប្រាសាទពេជ្រ150ដុល្លារទី5អ្នកស្រីផាលីពងលក្ខណានិងលោកអ៊ីមអួនចេស្ដាគឺនាងខ្ញុំផ្ទាល់ចូល100ដុល្លារលោកស្រុនសំពៅមាស100ដុល្លារ
អ្នកស្រីអែមសុផានីម្ដាយក្មេកតុលាយុទ្ធ100ដុល្លារលោកលីកូ Wireless កន្លែងលក់ទូរស័ព្ទ80ដុល្លារអ្នកស្រីធៀផុននៅ Fantastic Salon 80ដុល្លារអ្នកស្រីសុកិន Ross និងអ្នកស្រីសួងភៀច80ដុល្លារលោកទឿសុខានិងអ្នកស្រីសាវីជា80ដុល្លារលោករ៉ាឌីម៉មជា State Rep យើងហ្នឹង60ដុល្លារលោក Kevin តេងនិងអ្នកស្រីពុទ្ធិរី60ដុល្លារចាបន្តនេះរដ្ឋាខៃនឹងអានបន្តចឹងជាបន្តទៀតគឺអ្នកដែលបានចូលរួមបុណ្យជាបច្ច័យសម្រាប់កសាងរូបព្រំនោះគឺមានអ្នកស្រីម៉ារីយ៉ានយ៉ោម50ដុល្លារហើយនឹងលោកសវណ្ណរាយុក50ដុល្លារអ្នកស្រីអរុនទូច50ដុល្លារនឹងលោករាជសម្រេចអ្នកស្រីសុនតារា50ដុល្លារហើយនឹង KK Insurance 50ដុល្លារអ្នកស្រីស៊ីនួននិងលោកផាម៉ារ៉ូអួង50ដុល្លារនិងអ្នកស្រីវត្តរចនា50ដុល្លារអ្នកស្រីឈៅម៉ាលី50ដុល្លារលោកសវណ្ណអ៊ូព្រមទាំងគ្រួសារ50ដុល្លារលោកអ៊ុនអឺ40ដុល្លារនិងលោកនៅផ្សារហុងកុងគឺ40ដុល្លារផងដែរលោកបូរិនអឿន40ដុល្លារនិងអ្នកស្រីខំស្រី40ដុល្លារលោកគឹមសៀង40ដុល្លារនិងលោក Michael អ៊ុំនិងអ្នកស្រីសារឿនឈឹម40ដុល្លារលោកហ៊ានអៀនគ្រួសារនិងរកស្មីវីដេអូគឺ40ដុល្លារផងដែរហើយអ្នកស្រីសៀងសែមលោកសៀងសេងថង40ដុល្លារអ្នកស្រីកូឡាបនិងលោកទឹមធូ40ដុល្លារអ្នកស្រីចន្ទាវីលសិន40ដុល្លារលោកសេងលីគុងព្រមទាំងគ្រួសារ40ដុល្លារអ្នកស្រីម៉ារីយ៉ាណាសុកព្រមទាំងគ្រួសារ40ដុល្លារនិងលោកវ៉ាន់ង៉ែតនិងអ្នកស្រីស៊ីមសេង40ដុល្លារអ្នកស្រីដារីសាឆេន40ដុល្លារអ្នកស្រីសិដាសុក40ដុល្លារអ្នកស្រីគីមណារិនដេតនិងស្វាមី40ដុល្លារអ្នកស្រីសមុទ្រស៊ីមស៊ីន30ដុល្លារអ្នកស្រីសុជីតាអ៊ុង30ដុល្លារអ្នកស្រីផូលិនឡៃ30ដុល្លារហាងមាសភ្នំពេញថ្មី30ដុល្លារហេងហេងភោជនីយដ្ឋានហេងហេងគឺ30ដុល្លារលោកផាតសំអន30ដុល្លារអ្នកស្រីឆៃឈៀនព្រមទាំងគ្រួសារ30ដុល្លារលោកអាចារ្យធូសារឿន30ដុល្លារអ្នកស្រីសូសុគុននិងលោកជាសរុន30ដុល្លារកញ្ញាតូផាណា25ដុល្លារអ្នកស្រីហាន់ណាយ៉ាវព្រមទាំងគ្រួសារ25ដុល្លារលោកប៉ាក់ពៅប៉ាក់ពៅឬប៉ាក់ពៅ25ដុល្លារលោកសេងវ៉ាន់ធីរ៉ា25ដុល្លារអ្នកស្រីស៊ូសាណាស្វាយ25ដុល្លារលោកវ៉ាន់ថាលេង20ដុល្លារលោកបូរិនប្រាក់20ដុល្លារអ្នកស្រីសមន្ថាយឹម20ដុល្លារអ្នកស្រីពឿនប៉ង20ដុល្លារអ្នកស្រីដានីយ៉ែលផូលី20ដុល្លារអ្នកស្រីម៉ៅមុំ20ដុល្លារលោកអ៊ុំសំអល20ដុល្លារលោកស៊ីមសាំងគីម20ដុល្លារអ្នកស្រីចាន់ណាត20ដុល្លារអ្នកស្រីគុងថែងព្រមទាំងគ្រួសារ20ដុល្លារអ្នកស្រីសុធារីរិទ្ធនិងគ្រួសារ20ដុល្លារអ្នកស្រីបូរីបូរីមាស20ដុល្លារលោកឆាលីយី20ដុល្លារលោកហ៊ួន20ដុល្លារអ៊ុំកឹមឈិនឆេង20ដុល្លារអ៊ុំស្រីសរុនម៉ាម20ដុល្លារលោកប៊ុនណារ៉ាត់និងគ្រួសារ20
20ดอลลาร์บาดអស់ហើយអ្នកដែលបានចូលរួមនៅកម្មវិធីបុណ្យថ្ងៃទី1ខែ3នេះគឺយើងបានឈ្មោះទាំងអស់ហ្នឹងចឹងអ្វីដែលជាការសរុបសូមឲ្យបងថែមមួយទៀតប៊ុនណាតាំងលោកអាន់ឌ្រូប៊ុនណាតាំងលោកប៊ុនណាជាមេធាវីខ្មែរយើងដែលមានឈ្មោះពាណិជ្ជកម្មរបស់គាត់គឺRosa and Tang បាទ Rosa Tang ក្រុមហ៊ុនមេធាវីហើយបើសិនលោកលោកស្រីនាងកញ្ញាចង់ទំនាក់ទំនងកិច្ចការដែលតាក់ទងទៅនឹងការងារច្បាប់ទម្លាប់ការងារប្រាក់ឧបត្ថម្ភសង្គមកិច្ចពីរដ្ឋ Massachusetts ក្តីនោះលោកលោកស្រីនាងកញ្ញាអាចតាក់ទងពីព្រោះថាក្រុមហ៊ុនមេធាវីមួយហ្នឹងតែងតែជួយទាំងខាងផ្លូវច្បាប់ក៏ដូចជាទាំងថវិកាក៏ដូចជាស្មារតីដល់គណៈកម្មការក្រុងខ្មែរហើយខ្ញុំជឿថាយើងមានតួលេខសរុបហើយអ្នកស្រីលក្ខណាផូលីក៏នឹងជម្រាបជូនអំពីចំនួនសរុបដែលយើងបានពីការធ្វើបន្តការកាលពីថ្ងៃអាទិត្យកន្លងទៅបាទចា៎បច្ច័យសរុបមានចំនួន4,205ដុល្លារចា៎ហើយយើងផាត់លើចំណាយលើម្ហូបចំណាយទៅលើហលដែលយើងជួលហលគេសពើមាសហ្នឹងចំណាយទៅលើព្រះសង្ឃនិងអាចារ្យព្រមទាំងចំណាយទៅលើភេសម្ភារៈផ្សេងផ្សេងហើយនៅសល់ដែលយើងយកទៅតម្កល់ទៅក្នុងបែងនៅដឹកសុខសម្រាប់កសាងគ្រឹះហ្នឹងគឺ3000ដុល្លារចាអញ្ចឹងយើងផាត់ចំណាយអស់ទៅគឺយើងមាន3000ដុល្លារសល់យកតម្កល់ទុកនៅក្នុងបែងហើយខ្ញុំក៏សូមជម្រាបផងដែរកាលពីឆ្នាំមុនយើងក៏បានធ្វើបន្តការមួយនៅសំពើមាសផងដែរហើយយើងប្រមូលបានថវិកាកាលពីពេលនោះខ្ញុំគិតថាដូចជាបាន7000ជាងដុល្លារបន្តិចបន្តួចហើយកាត់ចំណាយទៅលើការគូររូបស្ថាបត្យកម្មដោយលោកលោកស្រីអ្នកកញ្ញាបានឃើញនៅក្នុងកញ្ចក់ទូទស្សន៍កន្លងទៅអស់ប្រហែលជា3000ដុល្លារយើងមានតួលេខច្បាស់លាស់ប៉ុន្តែគាត់ថាខ្ញុំអត់ចាំជាក់ស្ដែង3200ដុល្លារ3200ហើយនឹងយើងសុំច្បាប់ទម្លាប់ផ្សេងទៀតប៉ុន្តែឥឡូវនឹងនៅក្នុងបែងគឺយើងនៅសល់ជាង3000ដុល្លារស្រាប់ហើយឥឡូវយើងថែម3000ដុល្លារទៀតគឺលុយដែលសម្រាប់កិច្ចការព្រំបាយ័នគឺមានសរុបទាំងទឹកលុយថ្មីនឹងប្រហែលជា6000ជាងបាទលុយ6000ហ្នឹងມັນគ្រប់សម្រាប់កសាងគ្រឹះបឋមចាក់បឋមសិលានឹងទេដូច្នេះដូចខ្ញុំជម្រាបលោកលោកស្រីនាងកញ្ញានៅក្នុងប៊ុនរួចហើយគឺថាប៊ុននេះមិនមែនជាប៊ុនលើកទី1ហើយក៏មិនមែនជាប៊ុនចុងក្រោយដែរយើងនឹងធ្វើបន្តបន្តទៅទៀតរហូតដល់យើងបានថវិកាក្បែរនឹងយើងអាចចាប់ផ្ដើមកសាងគ្រឹះនឹងបានព្រោះយើងមានរយៈពេលប្រហែលជា1ឆ្នាំជាងមុននឹងរូបសំណាក់បាយ័នអាចឆ្លាក់ហើយសពគ្រប់ហើយនឹងដឹកជញ្ជូនមកកាន់សហរដ្ឋអាមេរិកដូច្នេះយើងនឹងធ្វើបន្តបន្តបន្តហើយខ្ញុំគិតថាបន្តយើងបន្តទៅទៀតយើងនឹងទំនាក់ទំនងជាមួយបណ្ដាវត្តដតីទៀតហើយប្រហែលជាបន្តទៅគឺប្រហែលជាវត្តត្រៃរតនារាមហើយយើងមិនទាន់បានតាក់ទងប្រសងនៅវត្តនឹងនៅឡើយទេប៉ុន្តែនោះគឺជាបំណងរបស់យើងដែលនឹងចាប់ផ្ដើមធ្វើបន្តទៅទៀតប្រហែលជារយៈពេលប្រហែលជា1ខែ2ឬក៏3 4ខែទៀតខ្ញុំមិនទាន់ប្រកាសនៅឡើយយើងធ្វើ3ដងយើងធ្វើដើមឆ្នាំធ្វើកដាឆ្នាំនឹងធ្វើចុងឆ្នាំអញ្ចឹងយើងធ្វើឥឡូវគឺខែ3អញ្ចឹងប្រហែលជាយើងមានកម្រោងចង់ធ្វើខែ7ពេល summer អញ្ចឹងយើងធ្វើនឹងកម្មការលើកមុនកាលនៅសពើមីលមុនយើងមុនលោក3វត្តមកជុំគ្នាអញ្ចឹងលោកយើងធ្វើលើកនេះយើងមុនតលោកវត្តសាមគ្គីទេអញ្ចឹងលោកផ្សេងវត្តផ្សេងផ្សេងយើងអត់ទាន់និមន្តមកអញ្ចឹងពេល summer យើងកម្រោងយើងនឹងធ្វើបុណ្យនៅវត្តយើងអត់ទាន់ទៅមុនលោកឡើយទេដឹងថ្ងៃអត់អត់ទាន់បានទៅពិតលោកនៅឡើយទេប៉ុន្តែនោះគឺជាបំណងរបស់យើងចាបំណងយើងធ្វើ3ដងចាជាកម្រងរបស់យើងហើយខ្ញុំក៏សូមជម្រាបក្នុងឱកាសនេះផងដែរថាការកសាងគ្រឹះសីមាគឺមានអត្តន័យសំខាន់ណាស់ទាំងនៅក្នុងផ្នែកជំនឿព្រះពុទ្ធសាសនាក៏ដូចជានៅក្នុងកិច្ចការសាងសង់រូបសំណាកវប្បធម៌ដូច្នេះព្រោះថាមានអ្នកខ្លះក៏ចូលរួមដាក់នៅពេលបញ្ចុះបឋមសីមាបឋមសាលាអីផ្សេងផ្សេងអ្នកខ្លះមានបំណងចង់ខ្លាយទៅជាអ្នកចេះដឹងនៅជាតិក្រោយព្រោះយើងជឿថាមានកើតស្លាប់កើតឡើងវិញជាតិក្រោយគេដាក់សភុអញ្ចឹងទៅអ្នកខ្លះចង់មានលុយកាក់ឲ្យដាក់ឈឺដាក់ថ្នាំពេទ្យដាក់ថ្នាំពេទ្យដាក់សិសិគេបញ្ចុះទៅក្នុងនោះហើយចង់រូបស្អាតដាក់អីទៅណាចង់រូបស្អាតដាក់កាយអញ្ចឹងទៅគឺទៅមាសម្ដំឆ្លាក់ជាផ្កាទៅមាសម្ដំឆ្លាក់ជាផ្កាដាក់ទៅខ្ញុំយកសំទោសយីលើហើយណែហើយទៀតសោតបើសិនជាពាណិជ្ជករអាជីវករឬក៏លោកស្រីនាងកញ្ញាមានបំណងចង់ឧបត្ថម្ភទ្រង់ទ្រីធំដើម្បីអាចចារឈ្មោះនៅលើដូចនៅលើណែ
នៅលើជញ្ជាំងមួយដែលលោកលោកស្រីនាងកញ្ញាឃើញនៅក្បែរដងទងជាតិហ្នឹងកន្លែងហ្នឹងគឺសម្រាប់ចាឈ្មោះអ្នកដែលឧបត្ថម្ភទ្រង់ទ្រាយធំអ្នកទ្រង់ទ្រាយតូចក៏យើងដាក់ដែរប៉ុន្តែយើងកត់នៅក្នុងបញ្ជីរបស់យើងហើយនឹងប្រហែលជាធ្វើជាបណ្ណក្តារមួយនៅក្បែរហ្នឹងយើងទៅសេអសនៅតូចតូចនៅហ្នឹងហើយដូច្នេះកុំភ័យថាខ្លាចបាត់ឈ្មោះហើយចំណុចមួយទៀតឧទាហរណ៍ថាលោកលោកស្រីនាងកញ្ញាខ្លះអញ្ជើញមកចូលរួមបន់មិនមែនតែម្ដងទេ2 3ដងដូច្នេះយើងនឹងបូកបញ្ចូល2 3ដងហ្នឹងដាក់ជូនឈ្មោះរបស់លោកនៅលើទីនោះដូច្នេះបើសិនជាអញ្ជើញ2 3ដងសូមសរសេរឈ្មោះដូចសរសេរឈ្មោះលើកមុនដើម្បីយើងដឹងថាអូអ្នកហ្នឹងក៏អាចចូល2 3ដងឬក៏4 5ដងហើយយើងសរុបទឹកលុយសរុបដើម្បីដាក់នៅក្នុងបញ្ជីនៅក្នុងដែលរដ្ឋាតែងតែនិយាយថាក្រាំងមាសប៉ុន្តែក្រាំងសភៅធម្មតាយើងសរសេរឲ្យក្រាំងសភៅហើយយើងនឹងមានឯកសារទុកបញ្ជាក់ថាយើងប្រហែលជាមានអនឡាញដែរអ្នកអាចចង់ឃើញឈ្មោះយើងចូលប្រហែលម៉ោងដើម្បីសាងសង់ព្រំយើងមានអនឡាញយើងមានជាសភៅហ្នឹងហើយយើងមានបាទយើងមានដាក់នៅក្នុង Facebook យើងមានដាក់នៅក្នុង website យើងមានដាក់នៅក្នុង TV ហើយអញ្ចឹងទៅណាដូច្នេះជាការលើកទឹកចិត្តដល់អ្នកដែលបានចូលរួមហើយជាថ្មីម្ដងទៀតដូចជាអ្នកដែលថាមានបំណងចង់ចូលច្រើនខ្ញុំមិនដឹងថាច្រើនប៉ុណ្ណានៅឡើយទេព្រោះយើងអត់ទាន់ដឹងថាតើធ្វើគ្រឹះហ្នឹងអស់តម្លៃប្រហែលប៉ុន្តែមិនតិចជាងមិនតិចជាង10000ដុល្លារទេមិនតិចជាង10000មិនតិចជាង100000ហេធ្វើគ្រឹះដូចដល់100000ណាហើយជួយ50000ហ្នឹងយើងមិនទាន់ដឹងប៉ុន្តែគាត់ថាមិនតិចទេព្រោះត្រូវចាក់គ្រឹះត្រូវចាក់ស្អីទៅក្រោមទៀតហើយយើងធ្វើ landscape យើងធ្វើសួននៅជុំវិញហ្នឹងមិនមែនសួនច្បារទេប៉ុន្តែធ្វើកន្លែងថាលោកលោកស្រីអ្នកកញ្ញាអាចទៅអុជធូបឬអាចទៅស្អីស្អីបានអញ្ចឹងបាទលោកពេលវេលាយើងក៏ដល់ទីបញ្ចប់ផងដែរបាទអ្នកនាងលក្ខណៈមានស្អីចង់បន្ថែមហើយលោករដ្ឋាមានស្អីចង់បន្ថែមដូចខ្ញុំនិយាយចឹងមានតែឥឡូវហ្នឹងមានតែអស់លោកលោកស្រីដែលជាប្រជាពលរដ្ឋខ្មែររស់នៅក្នុងទីក្រុង Lowell ឬក៏ទីក្រុងផ្សេងផ្សេងនៅរដ្ឋ Massachusetts យើងស្វាគមន៍ទាំងអស់ចំពោះការចូលរួមចំណែកក្នុងការកសាងវប្បធម៌ឬក៏រូបបយ័ននៅទីក្រុងខ្មែរយ៉ាងនេះបាទចឹងមានអ្វីដែលធំដុំទេយើងសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការចូលរួមរបស់លោកអ្នកបាទហើយបន្តក្រោយទៀតប្រហែលជាយើងនឹងអញ្ជើញតាមផ្ទះពីព្រោះក្រោយពីយើងធ្វើបន្តនឹងហើយយើងមិនសូវមានមនុស្សច្រើនព្រោះមានយើងអត់សូវមានមនុស្សច្រើនទៅដោយសារអញ្ចេះយើងចែកគ្នាយើងចែកគ្នាហៅទូរស័ព្ទហៅដូចខ្ញុំខ្ញុំហៅ8 10នាក់ទៅទៅ5 10នាក់អញ្ចឹងទៅលោករដ្ឋាហៅប្រហែលអ្នកបងរដ្ឋាយ៉ែមខ្ញុំគិតថាលក្ខណៈហៅបានមនុស្សច្រើនជាងគេបន្ទាប់មកដូចជាលោកតឡាយុទ្ធបងរដ្ឋាយ៉ែមហើយខ្ញុំប្រហែលជាតិចជាងគេណាហើយជាតិចជាងគេខ្ញុំបានប្រហែលជា5 10នាក់ណា5 10នាក់ប៉ុន្តែខ្លះផ្លិចបងយើងគេផ្លិចបាទអ្នកខ្លះផ្លិចហើយមានអ្នកខ្លះគាត់ឲ្យយោបល់ថាពេលដែលហៅលើក្រោយត្រូវថិចទៅប្រាប់គាត់ទៀតទៅរីម៉ាយពេលដែលជិតដល់យើងនឹងធ្វើបែបហ្នឹងហើយបន្ថែមលើនឹងទៀតយើងក៏នឹងព្រោះឥឡូវស្នូច្រើនយើងនឹងដើរអញ្ជើញតាមផ្ទះព្រោះថាដើម្បីផ្ដល់ឱកាសឲ្យលោកលោកស្រីនាងកញ្ញាដែលចង់ចូលរួមប៉ុន្តែមិនដឹងព្រោះអត់បានមើលទូទាស់ក្តីឬក៏អត់បានមើលឃើញបានអញ្ជើញអីផ្សេងផ្សេងក្តីយើងនឹងប្រើប្រាស់គ្រប់លទ្ធភាពដើម្បីអញ្ជើញលោកលោកស្រីនាងកញ្ញាតាមផ្ទះព្រោះយើងគិតថាមានផ្លូវមួយចំនួនក៏សម្បូរខ្មែរដូច្នេះយើងនឹងធ្វើបែបនោះនៅក្នុងកម្មវិធីបន្តទៅទៀតហើយដោយសារពេលវេលាយើងមានកំណត់ហើយនឹងមានកម្មវិធីខាងផ្នែកសុខភាពនិងសោភ័ណភាពដែលនឹងបន្តពីកម្មវិធីនេះបុកនឹងវិជាមេផ្ទះបុកនឹងវិជាមេផ្ទះហើយយើងនឹងមានខ្ញុំសូមខ្សាប់ប្រាប់បន្តិចយើងនឹងមានមុខមហោបឡើងពងក្លៀនបាយមកឡើងពងក្លៀនបាយឬសូនណាលក្ខណៈនឹងអាភ័ក្រស្រាវជ្រាវអំពីត្រីតាគួនណាត្រីកឆែតត្រីកឆែតមកជួបបងកឆែតឥឡូវទៅពីនេះវិញពងតរោត្រីកឆែតប៉ុណ្ណឹងតរោកឆែតចាពួកយើងចង់ផ្លាស់ប្ដូរកម្មវិធីយើងខ្លះឲ្យមានយើងមានអារម្មណ៍ទៅថ្ងៃនេះតិចថ្ងៃនេះតិចណាឲ្យមានត្រៀមចាំរងចាំទស្សនាកម្មវិធីបន្តបន្តទៀតគឺសុភ័ក្ត្រាហើយនឹងអ្នកនាងលក្ខណៈពងផូលីនឹងនិយាយអំពីមុខមហោបហើយខ្ញុំក៏ឆ្លៀតពេលហ្នឹងទៅកាច់កឆែតកាច់អីរោត្រីឲ្យទៅដាក់ធ្វើមហោបដែរបាទសូមអរគុណហើយសូមជម្រាបលានៅក្នុងពេលនេះក្នុងរោត្រីនេះបាទសូមអរគុណប្រាខ្លួនកេងទៅលើផ្លូវស្រអាពេជ្រទុនផ្អែមបញ្ជាក់រឿងពិតក្លិនក្លែបក្រអូបយប់យន្តជីវិតរៀ
មបានរសចិត្តផុតទុកព្រមគ្រីអូកាសារៃលីទឹករលមិនថាពួនជ្រកទីពឹងគង់គីបន្តដួងចិត្តកាលណាថ្ងៃរៀងបងដាំងអូនកអូនសូមស្ដាប់បងច្រៀងការអាណិតបើទ្វីរបាត់បងងាយទីងបិទស្មាយើងស្មាស្និនដួងចិត្តតែទីមេត្រីរាត្រីនេះនៅទីសុខភាពនឹងសម្រាប់បានវិលត្រឡប់មកជួបលោកតាលោកយាយបងប្អូនសាជាថ្មីចានាំពំនាំនៅអត្តបទថ្មីថ្មីមកជម្រាបជូនជារៀងរាល់សប្តាហ៍ចារាត្រីនេះនាងខ្ញុំមានពិធីធ្វើម្ហូបរដងយើងនិយាយពីអត្ថប្រយោជន៍ពីផ្លែឈើឬបន្លែចាប៉ុន្តែរាត្រីនេះនាងខ្ញុំយកជាពិធីម្ហូបវិញគឺជាម្ហូបជារបស់ healthy food ជាម្ហូបអាហារដែលមានសុខភាពល្អចាជាម្ហូបខ្មែរយើងអត់សូវមាន cholesterol ច្រើនទេចា៎ហើយប៉ុន្តែមុនឈានដល់នាទីម្ហូបនេះខ្ញុំនឹងជម្រាបជូនសួរពីសុភ័ក្រត្រាតើមានអត្ថបទអ្វីមកជម្រាបជូនក្នុងរាត្រីនេះចា៎ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះបងអូនក៏ប្លែកដែរដោយសារតែបងលក្ខគាត់និយាយពីម្ហូបអញ្ចឹងថ្ងៃនេះខ្ញុំលើកពីបញ្ហា BJ ខ្ញុំមកនិយាយចា៎មកអានជម្រាបជូនយើងចង់ដឹងថាការប្រើប្រាស់ BJ ហ្នឹងល្អដល់សុខភាពយើងអត់ចា៎នេះជាអត្ថបទមួយតើតើនឹងបញ្ហា BJ អញ្ចឹងកុំឲ្យខាត់ពេលបងសូមអានជូនតែម្ដងតើ BJ ពិតជាបង្កគ្រោះថ្នាក់ដល់សុខភាពមែនឬទេអ្នកខ្លះខ្លាចទៅអាមិនហ៊ានភ្លក់មិនហ៊ានប្រើហើយមានអ្នកខ្លះថា BJ ជាឃាតករលាក់មុខទៀតផងពីព្រោះពួកគេមានជំនឿតគ្នាថាពេលបរិភោគសារធាតុនេះទៅនឹងបង្កគ្រោះថ្នាក់ដល់សុខភាពប្រសិនជាមានគ្រោះថ្នាក់មែនហេតុអ្វីបានជាឧស្សាហកម្មនៅតែដំណើរការផលិតប៊ីចេងបានឬមួយទង្វើនេះជាទង្វើខុសច្បាប់ប៊ីចេងត្រូវបានគេខ្លាចរអាជាពិសេសសម្រាប់បណ្ដាជននៅអឺរ៉ុបនិងអាមេរិកសម្រាប់ក្រសែភ្នែកពួកគេការប្រើប្រាស់ប៊ីចេងដើម្បីផ្សំគ្រឿងក្នុងចំណីអាហារនៅតំបន់អាស៊ីមានអ្នកខ្លះមិនហ៊ានចូលទទួលទានឡើយក៏ព្រោះតែខ្លាចសារធាតុប៊ីចេងនេះឯងការបរិភោគអាហារដែលមានដាក់ប៊ីចេងច្រើនបានជាប់ថាមានបង្កឲ្យមានអាការៈឈឺក្បាលចង់ក្អួតរងាក់រងើនិងបែកញើសជាដើមតើប៊ីចេងពិតជាមានគ្រោះថ្នាក់ដល់សុខភាពមែនឬយ៉ាងណាលោកហេតកំហាងវិស្វករផ្នែកចំណីអាហារបាននិយាយថានៅប៉ែកអឺរ៉ុបអ្នកដែលទទួលទានប៊ីចេងច្រើនក្នុង 5,000 អ្នកមានតែម្នាក់ដែលមានអាការៈឈឺបែបនេះប៉ុន្តែនៅ
ប៉ៃអាស៊ីក្នុងចំណោមមនុស្ស50,000នាក់មានតែម្នាក់ដែលឈឺដោយសារប៊ីចេងដែរនៅឧស្សាហកម្មចំណីអាហារមានកម្រិតដែលត្រូវដាក់នៅពេលចម្អិនអាហារបើសិនជាអ្នកប្រើប្រាស់ប៊ីចេងឲ្យបានសមស្របនោះអ្នកនឹងមិនមានបញ្ហាអ្វីឡើយលោកវេជ្ជបណ្ឌិតឡាវកំសុងមានប្រសាសន៍ថាអ្នកដែលមានជំងឺលើឈាមគឺជៀសវាងកុំឲ្យបរិភោគជាតិប្រៃលើសពី6ក្រាមក្នុងមួយថ្ងៃអ្នកប្រហែលជាមិននឹកស្មានថានៅក្នុងប៊ីចេងគឺមានសារធាតុប្រៃនោះទេប៉ុន្តែគេបានយកប៊ីចេងទៅវាស់មើលឃើញថាសារធាតុឆ្លរីននិងសូដ្យូមច្រើនតែបណ្ដាលឲ្យមានសារធាតុប្រៃច្រើនដូច្នេះដើម្បីថែរក្សាសុខភាពឲ្យបានល្អអ្នកគួរកាត់បន្ថយឬក៏បញ្ឈប់ការប្រើប្រាស់ប៊ីចេងក៏បានចាប់ហើយបងអញ្ចឹងប៊ីចេងហ្នឹងមានចំណុចល្អនិងចំណុចអាក្រក់ប៉ុន្តែយើងប្រើបាសត្រឹមត្រូវគឺយើងมันមានបញ្ហាមានបញ្ហាទេប៉ុន្តែបើយើងចង់ឆ្ងាញ់យើងដាក់មហូបច្រើនដាក់លើមហូបច្រើនក៏មានបញ្ហាដែរចា៎អាការៈដែលកើតឡើងច្រើនតែឈឺក្បាលចង់ក្អួតឬងាក់ងើបែកញើសច្រើនជាដើមប៉ុន្តែក្នុងបិជ័យហ្នឹងគេអត់មាននិយាយថាគេធ្វើមកពីជាតិអីគេអត់និយាយគេបានបញ្ជាក់ថាមានជាតិអីខ្លះតែអ្វីដែលគេប្រកាសគឺមានជាតិប្រៃក្នុងហ្នឹងអញ្ចឹងបើសិនជាអ្នកដែលមានបញ្ហាលើឈាមគួរកាត់បន្ថយការញ៉ាំបិជ័យគឺជាការល្អចា៎ប៉ុន្តែគេមិនបានបញ្ជាក់ឲ្យច្បាស់ថាបិជ័យពិតជាមានគ្រោះថ្នាក់ធ្ងន់ធ្ងរទេព្រោះគេបានស្នើជ្រើសទៅមនុស្សម្នាក់អ្នកដែរក្នុងនោះមានតែម្នាក់ឯងដែលអាចមានបញ្ហានឹងកើតឡើងប៉ុន្តែយើងមើលជនជាតិបរទេសដូចថាជាដូចជាអាកៀងហ្នឹងយើងនៅអាកៀងហ្នឹងឲ្យទៅខាងណាមានបញ្ជាក់ហ្នឹងគឺគេអត់ចូលញ៉ាំបងមិនដឹងហេតុអីអញ្ចឹងយើងគួរតែស្រាវជ្រាវបន្ថែមទៀតថាមូលហេតុអីដែលវាមិនញ៉ាំហើយតើក្នុងបញ្ជាក់ហ្នឹងវាមានដូចថាជាតិអីខ្លះហ្នឹងហើយយើងដូចថាពី ingredient វាហ្នឹងណាពីសន្យាថានឹងព្យាយាមរកអត្ថបទហ្នឹងមកជម្រាបជូនព្រោះខ្ញុំអត់ញ៉ាំបិជែងដែរខ្ញុំញ៉ាំដែរខ្ញុំញ៉ាំបិជែងបន្លែជាបន្លែវិញប៉ុន្តែនៅក្នុងហ្នឹងវាមានជាតិបិជែងហ្នឹងតិចបំផុតអញ្ចឹងដើម្បីសុខភាពយើងយើងអាចញ៉ាំជាបិជែងបន្លែហ្នឹងមានរសជាតិដូចគ្នាអត់ខុសគ្នាទេទុកយើងញ៉ាំដាក់ច្រើនមិនច្រើនអីគឺញ៉ាំអត់ដឹងអត់ផ្លែកទេប៉ុន្តែផ្លែកខ្លាំងពេលយើងប្រើបិជែងច្រើនដូចយើងទៅញ៉ាំកាទៀវអីនៅស្រុកខ្មែរនៅស្រុកខ្ញុំមិនដឹងទេណាគេដាក់ក្នុងទឹកសុខកាទៀវបិជែងហើយប៉ុន្តែនៅលើចានកាទៀវហ្នឹងគេដួសបិជែងមកសភាកូនសភាទូហ្នឹងថែមពីលើកាទៀវយើងហើយបានដួសទឹកសុខហ្នឹងមកទៀតចាំបិជែងទល់បិជែងមកទៀតវាកាន់តែខ្លាំងហើយយើងញ៉ាំយើងចិត្តតែឆ្ងាញ់ហើយព្រោះជាតិបិជែងហ្នឹងវាមានរសជាតិដូចថាញ៉ាំទៅដូចថាធ្វើឲ្យដូចថាញៀនណាយើងចាំទៅយើងញៀនយើងដូចឆ្ងាញ់ដូចជាតិភាពអញ្ចឹងគេមាននិយាយអញ្ចឹងដូចថាវាវិតាលក្ខណៈមិនល្អបើយើងស្រាវជ្រាវទៅណាអញ្ចឹងបើសិនតែយើងចង់ពិសាបិជែងហ្នឹងយើងដាក់លក្ខតិចតួចទៅកុំឲ្យច្រើនពេកកុំឲ្យហួសកំណត់ពេកខ្លាចមានបញ្ហាអីព្រោះអ្នកខ្លះខ្ញុំធ្លាប់ឮថាគេញ៉ាំច្រើនអាចពុកឆ្អឹងឬក៏ធ្វើឲ្យខួរក្បាលយើង slow អីណាអាចតែមានអញ្ចឹងប៉ុន្តែខ្ញុំអត់ទាន់ដឹងទេចាំមើលបងអូនស្រាវជ្រាវថែមទៀតចាចាចាបន្ទាប់ទៅនេះនាងខ្ញុំនឹងជម្រាបជូនមានអត្ថបទមួយមកជម្រាបជូនពីម្ហូបគឺត្រីបឹងកញ្ឆែតដូចបងអូនបានធ្លាប់ឮហើយបឹងកញ្ឆែតហ្នឹងក៏ធ្លាប់ញ៉ាំដែរតែបឹងកញ្ឆែតអញ្ចឹងហើយព្រោះខ្ញុំនៅស្រុកនេះខ្ញុំអត់សូវបានញ៉ាំប៉ុន្តែពេលខ្ញុំទៅស្រុកខ្មែរខ្ញុំបានញ៉ាំដូចថាយើងទៅញ៉ាំកាគេអញ្ចឹងគេមានគេធ្វើឲ្យយើងញ៉ាំខ្ញុំឃើញនៅជាម្ហូបកាម្ហូបដូចខួបកំណើតឬក៏ម្ហូបវិធីជប់លៀងអីផ្សេងៗប៉ុន្តែតាមផ្ទះយើងកម្រសូវឃើញវាថាផ្នែកជាពិបាកធ្វើឬវាថាស្រុកនេះយើងអត់មានកញ្ឆែតមានអីយ៉ាប់តិចប៉ុន្តែយើងអាចក្រៅពីកញ្ឆែតយើងអាចប្រើជាត្រកួនឬក៏ watercress អីក៏បានដែរប្រើជាបន្លែខាងក្រោមហ្នឹងណាប៉ុន្តែនាងខ្ញុំនឹងជម្រាបជូនពីគ្រឿងផ្សំនៃម្ហូបត្រីបឹងកញ្ឆែតចា៎យើងត្រូវការត្រីរ៉ស់2គ្រឿងបុកដូចជាគល់ស្លឹកគ្រៃរមៀតស្លឹកក្រូចសើចរំដេងខ្ទឹមសកាពិម្ទេសក្រៀមចិញ្ច្រាំឲ្យម៉ដ្ឋខ្ទិះដូងខ្ទឹមក្រហមហាន់ជាបន្ទះស្ដើងស្ដើងខ្ទឹមសចិញ្ច្រាំឲ្យម៉ដ្ឋទឹកប្រេងខ្យងម្សៅស៊ុបស្ករសអំបិលទឹកអំពិលទុំសណ្ដែកដីបុកកញ្ឆែតត្រកួនឬយើងអាចប្រើជា watercress យើងអាចត្រីហ្នឹងយើងអាចយក2មកយកមួយយកមកបំពងត្រីទាំងមូលហ្នឹងត្រីរ៉ស់បើមិនដូច្នេះយើងអត់មានត្រីរ៉ស់ទេយើងអាចប្រើជាត្រីអ្វីក៏បានដែរប៉ុន្តែនៅស្រុកខ្មែរគេប្រើជាត្រីរ៉ស់ព្រោះក្នុងលក្ខណៈដូចថាពិធីមហូបការមហូបគូកំណត់កម្មវិធីអីផ្សេងៗគេប្រើជាត្រីរ៉ស់ហើយគេដាក់នៅលើចក្រានហ្នឹងចក្រានហ្នឹងយើងប្រើភ្លើងដុតពីក្រោមហ្នឹងយើងប្រើជាអកុលក៏បានប្រើជាខ្ជូងក៏បានដើម្បីធ្វើវាក្តៅមហូបហ្នឹងទៅត្រជាក់ញ៉ាំអត់កើតទេអញ្ចឹងយើងដាក់ភ្លើងឲ្យក្តៅខាងក្រោមដើម្បីធ្វើឲ្យមហូបហ្នឹងកាន់តែមានរសជាតិចាយើងយកត្រីរ៉ស់2ហ្នឹងមកត្រីមួយយើងបំពងត្រីមួយទៀតយើងទុកស្ងោរហើយយើងយកមកបេះសាច់ចេញទុកមួយរលើប៉ុន្តែទឹកត្រីហ្នឹងយើងអត់ចោលទេត្រីដែលស្ងោរហ្នឹងយើងទុកដើម្បីធ្វើទឹកសោះស្វាខាងក្រោយទៀត
ចាហើយកញ្ឆែតយើងលាងឲ្យស្អាតទៅយើងយកទៅរៀបលើចានចានហ្នឹងមានលក្ខណៈដ៏មានចានក្នុងរូបភាពហ្នឹងបើយើងអាចធ្វើបានព្រោះយើងត្រូវការដុតភ្លើងពីក្រោមឲ្យក្តៅណាប៉ុន្តែនៅស្រុកនេះក៏ឃើញមានដែរយើងអាចទិញយកមកយើងដាក់ប្រើជាអកលក៏បានជាខ្ជុំក៏បានដុតពីក្រោមហ្នឹងឬក៏យើងអាចប្រើជាទៀនអាកូនទៀនទូទូទៅណាយើងអាចដាក់បានដើម្បីកម្ដៅម្ហូបហ្នឹងចាវិធីធ្វើយើងយកយើងបំពងត្រីមួយហើយត្រីមួយទៀតយើងស្ងោរយើងទុកទឹកត្រីហ្នឹងដើម្បីធ្វើសោះតបមកយើងលាងបន្លែហ្នឹងក្រាលលើថាសហ្នឹងលើចង្ក្រានហ្នឹងលើចានលើចង្ក្រានហ្នឹងយើងដាក់ទៅហើយយើងយកគ្រឿងយើងយកគ្រឿងបុកបញ្ជាយើងស្លំមជូរគ្រឿងអញ្ចឹងយើងមានគ្រឿងមានល្មៀតមានខ្ជាយមានអីអញ្ចឹងយើងបុកធៀបគ្រឿងដូចស្លំមជូរគ្រឿងអញ្ចឹងយើងយកមកលាយជាមួយគ្នាជាមួយទឹកអំពិលទុំទឹកកាពិទឹកអីធ្វើឲ្យឈ្ងុយទៅហើយយើងយកត្រីដែលបុកដែលស្ងោរហ្នឹងយើងយកមកបុកជាមួយយើងយកមកលាយជាមួយដើម្បីយើងយកទៅចាក់នៅលើត្រីហ្នឹងអញ្ចឹងយើងដាក់ធ្វើទឹកត្រីហ្នឹងបុកឲ្យសាច់ត្រីហ្នឹងដើម្បីឲ្យវាម៉ដ្ឋឲ្យវាខាប់អញ្ចឹងយើងយកទឹកស ॉस ហ្នឹងដែលបុកនឹងទឹកស្ងោរត្រីនិងត្រីហ្នឹងយើងយកទៅស្រូបនៅលើត្រីហ្នឹងនៅលើត្រីបឹងកឆែតនឹងហៅត្រីបឹងកឆែតតាមពិតត្រីហ្នឹងនៅលើកឆែតបើគេហៅត្រីបឹងកឆែតប៉ុន្តែបើយើងមានត្រកួនយើងអាចថាត្រីបឹងត្រកួនក៏បានដែរយើងអាចបដូរឈ្មោះទៅត្រីបឹងត្រកួនព្រោះត្រីនៅស្រុកនេះយើងអត់មានកឆែតយើងមានត្រកួនប៉ុន្តែកឆែតខ្ញុំធ្លាប់ឃើញតិចគឺមានដែរនៅស្រុកនេះកឆែតមានបងប្អូនតែតាមរដូវតាមស្ទូអាស៊ីយើងមានស្ទូខ្មែរហ្នឹងអូបើមានល្អទេហើយកឆែតហ្នឹងក៏នាងខ្ញុំនឹងស្រាវជ្រាវបន្តទៀតយើងនឹងវាពីអត្ថប្រយោជន៍របស់កឆែតហ្នឹងយើងនៅជម្រាបជូនតាមក្រោយប៉ុន្តែកឆែតហ្នឹងតកួនហ្នឹងយើងមានជាតិវីតាមីនដូចគ្នាជាតិ Iron ជាតិ Iron ដូចគ្នាអញ្ចឹងយើងបរិភពទៅមានសុខភាពល្អចាអ្នកដែលខ្វះជាតិ Iron យើងអបរិភពតកួនហើយនឹងកឆែតហ្នឹងទៅស្ងាត់ស្រុកនេះយើងឃើញមានកឆែតប៉ុន្តែដូចតាមរដូវគ្រប់ឃើញចាអញ្ចឹងបើសិនយើងអត់សូវមានកឆែតយើងអាចយកតកួនឬ Watercress ហ្នឹងមកចំនួនបានចាឆ្នៃប្រឌិតតែព្រោះជាតិបន្លែហើយត្រីណាមួយវាអត់មានជាតិ cholesterol ច្រើនយើងអាចយកមកញ៉ាំអញ្ចឹងបានយើងញ៉ាំទៅមានសុខភាពល្អអញ្ចឹងយើងដាក់នៅលើចានហ្នឹងហើយយើងស្រូបទឹកសោះហ្នឹងហើយយើងដុតភ្លើងកម្ដៅទៅយើងអាចញ៉ាំបានហើយហើយម្ហូបហ្នឹងជាម្ហូបពិសេសដែរដូចថាខ្ញុំចូលចិត្តត្រីអញ្ចឹងណាដល់ពេលមានម្ហូបត្រីអញ្ចឹងខ្ញុំចូលចិត្តដូចថាតែញ៉ាំការនៅស្រុកខ្មែរម្ដងខ្ញុំចូលចិត្តត្រីបឹងកឆែតហ្នឹងខ្ញុំទៅកំងបងប្អូនដែលនៅស្រុកខ្មែរហ្នឹងឲ្យគាត់ធ្វើត្រីបឹងកឆែតញ៉ាំបើថាបើមិនធ្វើបឹងឆែតគេធ្វើត្រីមានលក្ខណៈដូចគ្នាអញ្ចឹងគេដាក់លើថាដូចគ្នាអញ្ចឹងលើចក្រានអញ្ចឹងគេធ្វើជាម្ហូបមួយទៀតគេហៅម្សួរឆានៅពីលើហ្នឹងក៏មានលក្ខណៈដូចគ្នាគ្រាន់តែមួយអត់ដាក់ម្សួរមួយទៀតគ្រាន់តែដាក់ទឹកសោះអសោះត្រីហ្នឹងអញ្ចឹងយើងត្រូវការត្រីពីរដើម្បីឲ្យទឹកសោះហ្នឹងខាប់ទឹកដែលស្រូបពីលើហ្នឹងវាខាប់អញ្ចឹងយើងយកត្រីមួយទៀតបុកមួយគ្រឿងទាំងអស់ហ្នឹងស្រោចពីលើត្រីហ្នឹងទៅហើយយើងអាចពិសាបានចា៎ហើយនេះប្រហែលជាចំណាយពេលប្រហែលជាមិនដល់1ម៉ោងទេដល់1ម៉ោងឆាប់បានញ៉ាំទៀតឆាប់បានញ៉ាំផែកខ្ទង់30នាទីទៅ40នាទីព្រោះយើងបំពងបើយើងត្រីបំពងធម្មតា15 10នាទីអីចាណាខ្លាញ់ក្តៅណាចាចាហើយយើងធ្វើគ្រឿងអីយើងទុកឲ្យហើយទៅចំណាយប្រហែលជាលេសទាំងកន្លះ1ម៉ោងអញ្ចឹងយើងរៀបចំគ្រឿងអីបន្លែអីទុកហើយអញ្ចឹងទៅដល់ពេលហើយយើងអាចចំអិនបានក្នុងពេលវេលាតិចជាង1ម៉ោងចាជាពិសេសកាត់បន្ថយប៊ីចេងហ្នឹងហើយប៊ីចេងយើងកុំសូវដាក់ច្រើនពេកយើងអាចប្រើជួនកាលស្លបើយើងអត់សូវមានប្រើប៊ីចេងខ្ញុំញ៉ាំទៅអត់ប្លែកផងអត់មានប៊ីចេងអត់ប៊ីចេងអត់ប្លែកទៅបើយើងធ្លាប់ញ៉ាំអញ្ចឹងណាចាដល់ពេលយើងទៅញ៉ាំអ្នកដែលដាក់ប៊ីចេងច្រើនយើងញ៉ាំទៅដឹងយើងភ្លាវប៉ុន្តែមានរសជាតិឆ្ងាញ់គាត់នៅពេលភ្លាវឯងចាចឹងមកហូបអ្វីក៏ដោយសុទ្ធតែមានសុខភាពល្អប៉ុន្តែយើងត្រូវថែទាំសុខភាពយើងត្រូវមើលពី ingredient ហ្នឹងមានអីខ្លះចាយើងត្រូវប្រយ័ត្នហឹលតែបងមើលទៅបើយើងចង់ញ៉ាំហឹលយើងធ្វើដាក់ហឹលបានយើងច្រាមម្ទេសផ្លោកម្ទេសក្រៀមយើងហើយម្ទេសផ្លោកក្រៀមយើងហ្នឹងយកច្រាមដើម្បីយក color ក៏បានបើយើងមិនចង់ទេយើងអាចម្ទេសសណាម្ទេសយើងស្រស់ហ្នឹងយើងយកមិនច្រាមពីលើទៅហាន់ល្អិតក៏បានដាក់ស្រោចពីលើទៅអ្នកទៅចូលចិត្តហឹលប៉ុន្តែខ្ញុំធ្លាប់បាននិយាយពីរឿងអត្ថប្រយោជន៍នៃម្ទេសចាម្ទេសហ្នឹងល្អចាញ៉ាំម្ទេសច្រើនកាន់តែល្អទៀតអញ្ចឹងម្ទេសក៏ជួយជាមុខម្ហូបមួយដែរដើម្បីមានសុខភាពល្អចាអញ្ចឹងរាត្រីនេះនាទីសុខភាពនឹងមេផ្ទះលើកដល់មេផ្ទះគេនាទីម្ហូបគឺបានដល់ទីបញ្ចប់ហើយចាពួកពេលវេលាយើងបានដល់កំណត់ហើយពួកយើងខ្ញុំទាំងពីរនាក់នឹងមកជម្រាបជូននៅសប្តាហ៍ក្រោយនៅអត្តបទថ្មីថ្មីដល់អស់លោកស្រីលោកយាយលោកតាបងប្អូនទស្សនិកជនទាំងអស់ចានេះខ្ញុំទាំងពីរនាក់សូមគោរពលារីសួស្តីចាWe'll be right back.
บ้านจูบชอมแก้วนี่มุลโอนลอขมีนตัวสมรอรอขมีนในขนโลกาเปลเคิร์นใส่เพลียมจัดเรียมกันชั่วสนายหาสมโอนเมตตาดักเทียนสนายหาอ้อยเพียมบ้านเยอะอุ่นอ้อเตียงอ้องสรอกเมียนตัวพนักเมื่ออยู่เป็นชั้นอังแน่คุณมันแจ้งใจเตรียมประดังรูปใส่แหลงตรงชั้นบ่อ้อบ่อพาอายรูปอ้อนี่เคยเชียกคู่ครองเชียดนี่เรียมอ้อคนลองบากบานลวนลอกหมกขนาดน้อมใบรูปบ้องเนื้อชายปรุยหนังนาสงูนเตลบานชูปอนคูนอาหนึ่มนวนอ้อนพร้อมพร้อมในเรียมรุ่งจีดนี้เมียนพระธนาไว้กลางปีรูปใสจีดทบจันโนวาลเรียมซ้อมยาสนายคิดนิ่งเมียนใต้โอนตีเรียมสูมถนอมท้ายโปรกูกใดสนายนั้งจะเพียงคดใดพร้อมสนายป้องเตะกุมในอยู่เป๊กหน้าข้าวจรไนคิดนิ่งเรียมรุ่งปลัวใสกุมอ้อยบองใสปลัวข้านบ้านโอนนาสงูนเปลบานชูปอนคูนนักนำนวนอ้อนพร้อมพร้อมในเรียมรุ่งจีดนี้เมียนพระธนาไว้กลางปีรูปใสจีตรบจันบานโนวาลเรียมซ้อมยาสนายคิดนิ่งเมียนใต้โอนตีเรียมสูมถนอมท้ายโปรกูกใดสนายนั้งจัดยังคดใดพร้อมสนายป้องเตะกุมในอยู่เป๊กหน้าข้าวจรไนจีดนิ่งเรียมรุ่งปลุกใสกุมอ้อยบองใส